សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកអំពីវិធីធ្វើសេរ៉ូទឹកដោះគោស្អិតសម្រាប់ការលេខ22ដូច្នេះគ្រឿងផ្សំរបស់យើងមានដូចជាទឹកសេរ៉ូពណ៌ក្រហមជាមួយនឹងម្សៅទឹកដោះគោ Coffee Dreamy ទឹកដោះគោស្រស់ Foremost ទឹកដោះគោស្រស់ Carnation ជាមួយនឹងទឹកដោះគោខាប់បើសិនជាបងប្អូនចង់បានគ្រឿងផ្សំអស់ទាំងនេះឬក៏សម្ភារៈផ្សេងៗទៀតអាចទាក់ទងបានខាងផេកដែលខ្ញុំដាក់នៅក្នុងចុងវីដេអូបានឥឡូវនេះយើងក៏យកកែវស្អាតមួយមកដែលយើងប្រើជាមួយនឹងម្សៅទឹកដោះគោ Coffee Dreamy ចំនួន4ស្លាបព្រាក្រិតគឺយើងដួស4ស្លាបព្រាក្រិតចឹងមកបងប្អូនបន្តមកទៀតយើងក៏ប្រើជាមួយនឹងទឹកសេរ៉ូពណ៌ក្រហមចំនួន40 ml យើងចាក់វ៉ល់លេខ40ចឹងមកយើងក៏ចាក់ចូលទៅក្នុងម្សៅទឹកដោះគោនឹងរួចហើយយើងក៏បន្ថែមជាមួយនឹងទឹកដោះគោខាប់ចំនួន20 ml យើងចាក់នៅលេខ20ហ្នឹងបងប្អូនដោយសារទឹកសេរ៉ូរបស់យើងផ្អែមហើយយើងដោះគោខាប់ប្រើប៉ុណ្ណឹងទៅគឺថាមល្មមរួចហើយយើងក៏កូរវាឲ្យវារលាយចូលគ្នាឡើងស្អិតមានន័យនេះដែរគឺយើងអត់ប្រើទឹកក្តៅទេដោយសារតែយើងធ្វើជាសេរ៉ូដោះគោស្អិតចឹងយើងកូរវារហូតដល់វារលាយចូលគ្នាឡើងស្អិតដូចក្នុងរូបចឹងហ្នឹងបងប្អូនតបមកទៀតយើងក៏យកកែវលេខ22របស់យើងមកដែលយើងប្រើជាមួយនឹងទឹកដោះគោស្រស់កដាហ្វូមូសហ្នឹងចំនួន100 ml គឺយើងវល់ដល់លេខ100ណាបងប្អូនហើយយើងក៏ចាក់ចូលទៅក្នុងកែវហ្នឹងទៅបន្តមកទៀតយើងក៏បន្ថែមជាមួយនឹងទឹកដោះគោស្រស់ Carnation ចំនួន50 ml ចាក់ដល់លេខ50ហ្នឹងមកបងប្អូនចំពោះដោះគោស្រស់កដាប្រើម៉ាកណាក៏បានដែរបងប្អូនឲ្យទៅជាប្រភេទដោះគោស្រស់កដាបន្តមកទៀតយើងក៏បន្ថែមដូកតកដាក់ឲ្យពេញមកកែវលេខ22របស់យើងហ្នឹងមកជាចុងក្រោយយើងក៏ស្រោចសេរ៉ូទឹកសេរ៉ូស្អិតរបស់យើងហ្នឹងចូលពីខាងលើហ្នឹងមកមើលទៅច្រឡំតែគាត់ដូចជាស្ត្រូប៊េរីបងប្អូនតែវាពណ៌កាឈូកដូចគ្នាតែនេះគឺជាសេរ៉ូដោះគោស្អិតទេដូច្នេះសេរ៉ូទឹកដោះគោស្អិតសម្រាប់ការលេខ22របស់យើងក៏បានរួចរាល់ហើយបងប្អូនចំពោះម្នុយនេះដែរគឺថាវាងាយស្រួលធ្វើរសជាតិវាក៏ឆ្ងាញ់ដែរបងប្អូនចង់ធ្វើទឹកសេរ៉ូពណ៌ខៀវពណ៌លឿងអីក៏ធ្វើបានតាមនឹងដែរក៏ដូរទឹកសេរ៉ូតាមនឹងមកបានហើយជាចុងក្រោយសូមបងប្អូនជួយចុច like page ឬក៏ជួយ subscribe channel YouTube ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតអរគុណច្រើនបងប្អូនទាំងអស់គ្នា